សួស្តីពុកម៉ែបងប្អូនថ្ងៃហ្នឹងគឺយើងមកជួបជាមួយនឹងម៉ូតសក់ទៀតហើយនៅក្នុងវីដេអូរបស់ admin ដែលជាវីដេអូមួយដែលតាក់ទងជាមួយនឹងការ review ម៉ូតសក់ថ្មីថ្មីឬក៏ម៉ូតសក់តាមប្រទេសបាទជាដំបូងហ្នឹងគឺកុំភ្លេចផ្ដល់កម្លាំងចិត្តមុននឹងឃើញវីដេអូរបស់ខ្ញុំបាទហ្នឹងកុំភ្លេចមើលចាប់ណាបាទហ្នឹងគឺជាការផ្ដល់កម្លាំងចិត្តឲ្យខ្ញុំទេនៅពេលដែលទស្សនាវីដេអូរបស់ admin ចប់ហើយកុំភ្លេចជួយ like ហើយ comment ហើយនឹងជួយ share ហើយកុំភ្លេចជួយ follow page ម្នាក់មួយផងបាទដើម្បីផ្ដល់កម្លាំងចិត្តឲ្យ admin សម្រាប់ម៉ូតសក់ថ្ងៃហ្នឹងគឺជាម៉ូតសក់មួយដែលបាទ admin ដកស្រង់ចេញមកពីតាមប្រទេសទៀតហើយបាទពុកម៉ែបងប្អូនបាទគឺមានសារៈសំខាន់មែនទែនណាម៉ូតសក់ទាំងអស់នេះដែល admin នាំយកមកណាជាសក់មួយឬក៏ម៉ូតសក់មួយដែលយើងមើលទៅគឺយើងអាចបានន័យថាយើងមើលទៅគឺយើងអាចយកអ្វីដែលថ្មីឬក៏បទពិសោធន៍ដែលថ្មីដែលយើងអត់ធ្លាប់មានឬក៏តិចនិចដែលថ្មីតិចនិចដែលល្អដែលយើងអត់ធ្លាប់យកមកប្រើនៅពេលដែលយើងឃើញវីដេអូរបស់ admin ហើយអាចយកអឺបាទសូមអធិស្ឋានបាទនិយាយជាមាត់អាចយកវាមកប្រើបាននៅចំណុចណាដែលយើងខ្វះខាតជាពិសេសដូចជាងដូចជារូបខ្ញុំជាដើមគឺខ្ញុំតែងតែមើលបាទដើម្បីយកអ្វីដែលថ្មីមកធ្វើការច្នៃប្រឌិតឬក៏បាទយើងអនុវត្តទៅវាស្អាតយើងក៏អនុវត្តវាបន្តណាបើសិនជាយើងមើលទៅកន្លែងណាវាខ្វះខាតអត់ស្អាតយើងក៏បាច់យកវាទេហ្នឹងហើយវីដេអូគឺអត់មានអីទេយើងគ្រាន់តែយកមក review សម្រាប់ចែកចាយឲ្យពុកម៉ែបងប្អូនគាត់ទស្សនាហើយនឹងបានស្គាល់ទម្រង់សក់ហ្នឹងឯង OK ឥឡូវយើងតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទនៅក្នុងវីដេអូរបស់ខ្ញុំបាទនៅក្នុងការ review នេះណានៅក្នុង page របស់ខ្ញុំបាទផ្ទាល់តែម្ដង ចាជំរាបសួរពុកម៉ែបងប្អូនឬក៏ជាងជាងកាត់សក់ទាំងអស់គ្នាសម្រាប់ជាងជាងណាដែលគាត់ត្រូវការសម្ភារៈកាត់សក់ឬឧបករណ៍កាត់សក់អាចទំនាក់ទំនងមក page យើងខ្ញុំបានឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទ Telegram ខាងក្រោមដែលខាងខ្ញុំបានដាក់នៅខាងលើ គឺខាងខ្ញុំមានលក់ឧបករណ៍កាត់សក់គ្រប់ប្រភេទចាសូមអរគុណ។